សុំធ្វើគ្រូពេលខ្ញុំចាក់ធွာឲ្យម៉ែស្ដាប់ពីអ្នកមីងដល់ពេលអញ្ចឹងគាត់ចែកគ្នាហើយដល់ពេលអញ្ចឹងខ្ញុំខឹងគាត់ដែរថាថាម៉ែឯងស្ដាប់ធွာដល់អីម៉ែឯងចែកគ្នាច្រើនម៉ែទុកធွာសំខាន់អីចឹងបើចែកគ្នាសំខាន់ជាងមែនរឿងអន់ទៅគាត់ហ្នឹងឡើយហ្នឹងមានទោសណាដូចគ្រូ ណាទោសខឹងហ្នឹងឯង បាទអត់យើងទៅខ្ញុំថាឲ្យគាត់ដែរគាត់គាត់ថា បាទ ថាធွာអត់សំខាន់ហ្នឹងឯងជើគាត់ចែកគ្នាហ្នឹង អឺមានពេលខ្លះយើងត្រូវមើលកាល បាទ កាលហ្នឹងគាត់កំពុងឆ្ងាញ់និយាយគ្នាយើងគេឲ្យចុចចាក់ឲ្យគាត់ហើយវាខុសកាល ហើ ដែរ យចាក់ស្ដាប់យូរហើយដល់ទៅពេល បាទ គាត់ទុះគាត់នេះរំនេះចែក អឺសំបីតែខ្ញុំនិយាយធัวអញ្ចឹងក៏ដោយខ្ញុំត្រូវមើលកាលមើលបុគ្គលដែរខ្វះមនុស្សតាមផ្លូវខ្ញុំជួបតែខ្ញុំអត់និយាយសុកចិត្តជិះម៉ូតឡានឡើងរាប់គីឡូមកនិយាយអញ្ចឹងណាមកនិយាយតាណាថានិយាយអាកន្លែងគេស្ដាប់ហ្នឹងអាហ្នឹងមើលបុគ្គលហើយតែមកដល់កន្លែងហ្នឹងខ្ញុំនិយាយគ្មានខ្លាចអីទេ ហើយតាមផ្លូវខ្ញុំចូលដល់ហូបកាទៀវហូបអីខ្វាយនឹកពេញនោះហើយមិនខ្ញុំអត់និយាយនិយាយគឺមើលមុខ អញ្ចឹងទោះបីជាពាក្យល្អមានប្រយោជន៍យ៉ាងណាក៏ដោយត្រូវមើលកាលមើលបុគ្គលទៀត បាទ មើលកាលមើលតាំងពីអ្នកជុំវិញខ្លួនយើងនឹងទៀត បាទ ជួនកាលអ្នកខ្លះឆ្លោះគ្នាដោយសារតែស្ដាប់ធម៌ហ្នឹងឯងស្ដាប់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 ចំកន្លែងល្អហើយគ្នាកំពុងតែដេកកេះគ្នាអូកន្លែងនេះល្អវិញណាណាហើយគ្នាកំពុងតែដេក ញាក់ខានដេកអាហ្នឹងឈ្មោះថាមិនស្គាល់កាល បាទ អញ្ចឹងណាមើលកាលទៀត បាទ អឺហើយបើគាត់អញ្ចឹងជួនកាលយើងមុននឹងចាក់អីចឹងខ្ញុំយើងសុំគាត់សិនម៉ែកន្លែងនេះខ្ញុំស្ដាប់ហើយបើខ្ញុំចាក់ម៉ែស្ដាប់ផងណាសុំគាត់ បាទ យើងជាកូនយ៉ាងណាក៏ត្រូវតែអឺកុំបជា ចាក់គាត់ស្ដាប់ហ្មងគាត់គាត់ចូលចិត្តស្ដាប់ធម៌ដល់ពេលអញ្ចឹងស្ដាប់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 ដល់ទុំបើនិយាយគ្នាថាម៉ែស្ដាប់ធម៌ចែកអញ្ចឹងអត់យល់ទេតើយកទៅស្ដាប់ស្ដាប់ដូចម៉ែទៅរៀនអញ្ចឹងម៉ែអត់ស្ដាប់គ្រូបញ្យល់ផងម៉ែមិនចេះតែបញ្យល់ខ្ញុំប្រាប់គាត់អញ្ចឹងដែរតែ ហ្នឹងហើយជួនកាលបរៀនគាត់ឲ្យចេះបើកស្ដាប់ខ្លួនឯងទៀតកាន់តែល្អ គាត់អត់ចេះ បាទ ហើយខ្ញុំថ្ងៃមួយខ្ញុំធ្វើបន់និមន្តលោកហើយជាពីរអង្គហើយចាស់ចាស់ទៅហូបហើយហើយអាចារ្យពីរនាក់ដែរមកដល់មកហូបអីចឹងទៅតពេលតពេលខ្ញុំប្រគេនលុយអាចារ្យម្នាក់10000អ្នក10000ចាស់ចាស់អញ្ចឹងទៅដល់ពេលដល់ពេលនិយាយថាចុះមិនដល់ពេលលោកគាត់ទួចេះគាត់ថាដល់ពេលគាត់ឆាន់អីហើយខ្ញុំថាលោកចាស់បាច់នេះដល់ពេលថាអូនអត់រកគាត់ប្រាប់ខ្ញុំថាឲ្យទៅរកទៅទឹកគាត់បាច់អីអញ្ចឹងថាលោកចាស់បាច់ដល់ពេលអ្នកអ្នកខ្ញុំខ្ញុំហៅហ្មងខឹងខ្ញុំថាចេះលោកខំយកផ្តិលយកដាក់ទឹកឲ្យថាបាច់ទេខ្ញុំអត់ដល់ពេលអញ្ចឹងអាចារ្យថាឥឡូវដល់ឲ្យខ្ញុំរកកទូរឲ្យដាក់សែនចេះចុះថាមិនបាច់ទេខ្ញុំអត់អីខ្ញុំអត់បាច់សែនអីទេខ្ញុំធ្វើតែហៅអ៊ំអីមកហូបអីស្រួលឲ្យសុបាយចិត្តម្ដងទៅធ្វើដល់ពេលអញ្ចឹងដល់ពេលអញ្ចឹងដើរទៅក្រៅគេនិយាយដើមទៀតអញ្ចឹង ហើយដល់គេនិយាយដើមអញ្ចឹងបងអូនគិតមិន គិតថាគិតថាចេះគិតថាខ្ញុំខ្ញុំរៀនធម៌ខ្ញុំថាចេះខ្ញុំថារៀនធម៌នឹងជួខ្លះដែរដល់ពេលខ្ញុំមុនលោកមកក៏ខ្ញុំប្រគិនបាយតាមត្រូវដែរហើយអ្នកខ្លះថាខ្ញុំថាខ្ញុំអត់ប្រគិនលោកតាមពិតខ្ញុំប្រគិនហើយខ្ញុំប្រគិនហើយដល់ពេល ហ្នឹង លោក ហើយយើងធ្វើត្រូវហើយប៉ុន្តែគេថាអញ្ចឹងបងអូនគិតមិនដែរ រៀងអន់ចិត្តតិចគាត់ថាខំថាខំហៅមកហូបអីហើយជូនលុយជូនកាក់ហើយ អញ្ចឹងអញ្ចឹងបងអូនល្អហើយតែនៅមិនសូវល្អអាកន្លែងអន់ចិត្តហ្នឹងឯង ពេលខំគេថាចុះនិយាយបើនិយាយណាក៏ថាខ្ញុំចេះចុះអីចឹងហើយខ្ញុំខ្ញុំមុនលោកមកអីមុនមកដល់ពេលប្រគិនរៀនត្រង់ទិញរៀនអីប្រគិនលោកទៀតដល់ពេលទិញហើយហើយប្រគិនលោកត្រឹមត្រូវដល់ពេលលោកថាឡូវចេះញោមអីទៅយកទៅយកទឹកមកទៅអីចឹងទៅ បាទត្រូវដឹងថាតើកាលណាយើងធ្វើអ្វីដែលខុសពីគេគេត្រូវតែថាអញ្ចឹងហើយហ្នឹងត្រូវទទួលដឹងអញ្ចឹងតែម្ដង បាទហើយ ហើយ ខ្ញុំ សួរថាគេថាឲ្យបងអូនស្មាថាច្រើនជាងថាឲ្យខ្ញុំឯង បាទដឹងដឹងលោកគ្រូគេថាច្រើនហើយព្រោះលោកលោកគ្រូគេស្គាល់ច្រើនព្រោះខ្ញុំរត់ធ្វើការប៉ះមួយអ្នកនៅតកែវនៅដុំផ្សារទេវ៉ៃនោះគេសួរអូលោកថាអ្នកនោះមួយបួស30ឆ្នាំជាងដល់គេដល់គេសឹកវិញទៅចំណែនគេទៀតថាចុយតែពេលគិតចុយតិចប៉ះគ្រូអញនិយាយចឹងតែពេលចឹងតែពេលមួយអ្នកនោះរឿងនេះវិញខ្ញុំអត់មាត់ខ្ជិលមាត់ និយាយតែកុំញាក់ ដល់ពេលចឹងដល់ពេលខ្ញុំឆ្ងល់ហើយថាដល់ពេលខ្ញុំគិតចិត្តគិតទៅមិនដែលស្ដាប់លោកគ្រូផងអីដល់ពេលគេនិយាយចឹងហើយលោកគ្រូទៅចំណែននឹងគេខ្ញុំតែយើងមុន ហ្នឹងហើយរៀនរហូតដល់ព្រមឲ្យគេថាឲ្យគ្រូអញនឹងទៀត ហើយដល់ពេលថ្ងៃមួយខ្ញុំដើរដើរមីមីជាងមួយនិយាយថាថាមិនលោកគ្រូឯងណាគ្រូគ្រូបងឯងមិនឮថាលោកលោកតាប៉ុនសែនគេគេកត់លោកគ្រូដល់ពេលចឹងខ្ញុំណាថាដល់ពេលខ្ញុំគិតថាលោកគ្រូតាប៉ុនសែនគេគេកាត់តយថាគ្រូមិនមិនហ្នឹងដល់ពេលខ្ញុំយូរដែរហើយតាំងលោកគ្រូទៅសឹកហើយចឹងណាដល់ពេលចឹង ខ្ញុំនេះរៀនអន់ចិត្តតិចតិចដែរហ្នឹងគាត់ថានៅកាន់ជឿគ្រូ ហ្នឹងហើយឥឡូវរៀនឲ្យឈប់អន់ បាទ ហ្នឹងហើយឲ្យក្រាន់ បាទ ហ្នឹងហើយអញ្ចឹងយើងដើរនៅលើមាគាចាប់ផ្ដើមដែលត្រឹមត្រូវគឺយើងខំស្ដាប់ខំរៀនពិចារណាធម៌ព្រះអង្គហើយអ្វីដែលគួរព្យាបាលហាត់វិជាគុណបន្ថែម បាទ គឺត្រង់ដែលថាអាចអភ័យទោសឲ្យអ្នកថាឲ្យយើងទៀត បាទ ហ្នឹងអាហ្នឹងកាន់តែប្រសើរនៅពេលហ្នឹងបងអូនលែងកើតទុកពីព្រោះពាក្យហ្នឹងហើយ បាទ ហើយសម្រាប់អ្នកដែលមានគតិល្អឧទាហរណ៍បើយើងធ្វើអីទៅគ្មានពីណាចាប់អារម្មណ៍សោះណាមានតែយើងវាអត់ប្រយោជន៍អីទេ បាទ ដោយកាលដែលអឺមអតីតប្រសង់យើងដែលលោកតវ៉ាដើម្បីអក្សរសាស្ត្រខ្មែរណា បាទ លោកចេះតែដើរពយល់ពីស្មារតីស្រឡាញ់អក្សរសាស្ត្រជាតិហ្នឹងសង្គមកាលពីសង្គមបារាំងហ៎ខ្ញុំភ្លេចពនាមលោកដូចជាតិគុណហែមជាវឬក៏អង្គណាខ្លះ បាទ អញ្ចឹងនៅពេលដែលគាត់ដែលលោកចាប់ផ្ដើមធ្វើការងារហ្នឹងដំបូងវានៅទូចតាចគ្មានណាចាប់អារម្មណ៍ទេហើយគេកំពុងតែចង់រំលាយអក្សរសាស្ត្ររបស់យើងកាលនោះព្រោះក្នុងអាណានិគមរបស់បារាំងដល់ពេលលោកបរិងស្មារតីប្រជាជនខ្មែរឲ្យលើកកម្ពស់អក្សរសាស្ត្រជាតិអញ្ចឹងគេចាប់ផ្ដើមព្រួយបារម្ភគេចាប់ផ្ដើមរឹតបន្តឹងគេចាប់ផ្ដើមរោរឿងលោកអញ្ចឹងនៅលោកគិតមិនហីមានន័យថាការងាររបស់លោកចាប់ផ្ដើមមានប្រសិទ្ធភាពហើយព្រោះបើការងារនេះវាជាការងារតូចតាចនៅឡើយប្រកាសណាស់ថាគេមិនខ្វល់ខ្វាយជាមួយទេមែនទេហ្នឹងហើយអញ្ចឹងมันមានរឿងអីអាក្រក់ទេ